បើអ្នកទាំងគ្នាកំពុងតែហែលទឹកសមុទ្រនៅតាមបណ្ដាកោះនានាយ៉ាងសប្បាយស្រាប់តែងាកទៅឃើញមានរូបរាងម្យ៉ាងដូចជ្រលងភ្នំកំពុងតែអណ្ដែតមកហើយមានដៃឆ្កាងសងខាងនោះនោះហើយគឺជា Sea Eater ទាំងគ្នានេះដូចរូបនៅ background ខ្ញុំចឹងហើយមានមនុស្សជាច្រើនដែលគេគិតថាគេជឿថា Sea Eater ហ្នឹងនៅអាចមានជីវិតរស់នៅដល់បច្ចុប្បន្ននេះអញ្ចឹងឯងទាំងគ្នាវាលក្ខណៈជា sea creature អីមួយអញ្ចឹងណាទាំងគ្នាតែអ្នកទាំងគ្នាដឹងថា Sea Eater ហ្នឹងគឺជាអីទេទាំងគ្នា Sea Eater ហ្នឹងក៏ជាប្រភេទសត្វចម្លែកនៅសមុទ្រដែរទាំងគ្នាដែលវាស្ថិតនៅក្នុងតំបន់ទឹកជ្រៅទាំងគ្នាហើយថ្ងៃនេះគឺខ្ញុំលើកពីរឿង Sea Eater ហ្នឹងមកពីព្រោះថាខ្ញុំទទួលបាន request ច្រើនមែនតើពីបងប្អូនប្រិយមិត្តដែលទស្សនាវីដេអូខ្ញុំទាំងនៅក្នុង Facebook ហើយនៅក្នុង YouTube ទាំងគ្នាអូថ្ងៃ TikTok មួយទៀតទាំងគ្នាទាំងគ្នាមើលឃើញទេ comment សុទ្ធតែ Sea Eater ទាំងអស់អញ្ចឹងខ្ញុំលើករឿងនឹងយកមកនិយាយពីព្រោះថាតាមពិតតាមពិតខ្ញុំចង់និយាយរឿងនឹងយូរហើយប៉ុន្តែដោយសារថា Sea Eater ហ្នឹងអត់សូវមានគេធ្វើជាវីដេអូ AI ពី Sea Eater ហ្នឹងទេអញ្ចឹងបាទខ្ញុំអត់ចង់លើកយកមកនិយាយអញ្ចឹង okay ឥឡូវថ្ងៃហ្នឹងខ្ញុំយកមកនិយាយអ្នកនរគ្នាស្ដាប់តាមពិតវាក៏ជាប្រភេទសត្វសមុទ្រដ៏កាចសាហាវហើយវាធំខ្លាំងផងដែរបើយោងតាមឯកសារ Sea Eater ហ្នឹងគឺត្រូវបានគេប្រទះឃើញវាតាំងពីឆ្នាំ1862មកម្លេះតគ្នាដោយយោងតាមការអះអាងពីអ្នកនេសាទនៅតាមសមុទ្រជ្រៅជ្រៅហើយនិងអ្នកដឹកទំទំនិញអីអញ្ចឹងណាតគ្នាបើតាមយោងតាមឯកសារគេនិយាយអញ្ចឹងហើយនៅពេលណាដែលគេបានប្រទះឃើញស្រមោលវាព្រោះព្រោះថាសត្វហ្នឹងគឺវាលឿនណាវាផ្លាស់ប្ដូរបំលាស់ទីលឿនមែនតើអញ្ចឹងនៅពេលដែលគេឃើញវាគឺដឹងតែស្អែកឬក៏ខាងស្អែកដឹងតែមានស៊ូណាមីអីដល់គ្នាបន្ទាប់មកវាក៏បាត់ដំណឹងសូន្យឈឹងរហូតដល់ឆ្នាំ1927មានស្ត្រីវ័យចំណាស់ម្នាក់ដែលគាត់មានឈ្មោះថា Evelyn Marie ដែលគាត់គឺជាប្រពន្ធអ្នកនេសាទដែលគាត់តែងតែទៅនេសាទនៅតាមតំបន់សមុទ្រឆ្ងាយហើយជ្រៅជ្រៅដោយអ្នកស្រី Evelyn Marie ហ្នឹងគាត់និយាយថាគាត់ពិពណ៌នាពីរូបរាងរបស់ Sea Eater ហ្នឹងគឺគាត់ច្បាស់ផ្លង់នឹងភ្នែកតែម្ដងគឺគាត់បាននិយាយថាវាមានរូបរាងដូចជាភ្នំមាត់របស់វាបើស្ទើរមើលពីចម្ងាយគឺវាដូចជាជ្រលងភ្នំអញ្ចឹងនិយាយទៅគឺបែងចែកអត់ដាច់គឺគាត់មើលពីចម្ងាយគឺគាត់ឃើញថាវាគឺជាភ្នំទេប៉ុន្តែហេតុអីបានជាភ្នំហ្នឹងគឺវាកម្រើកហើយវាអាចបំលាស់ទីបានដែលគាត់ព្យាយាមមើលហើយកប៉ាល់នេសាទគាត់នឹងទៅរៀងចិត្តទៅចិត្តទៅគឺគាត់ថាវាមានដៃសងខាងទៀតប៉ុន្តែទោះជាគាត់ពណ៌នានិយាយពីវាមិនក៏ដោយក៏អត់មាននរណាគេជឿគាត់ថាសត្វ Sea Eater នឹងនៅមានជីវិតរស់នៅរហូតដល់បច្ចុប្បន្នឬក៏ដល់ពេលឆ្នាំ1927ដែលគាត់នៅនឹងផងដែរបន្ទាប់ពីអ្នកស្រី Evelyn Marie នឹងគាត់និយាយហើយគឺបាត់ដំណឹងសូន្យឈឹងពី Sea Eater នឹងរហូតដល់ឆ្នាំ1930ត្រូវបានគេប្រទះឃើញដោយអ្នកនេសាទម្នាក់នៅមហាសមុទ្រគឺនៅមហាសមុទ្រឥណ្ឌាតគ្នាគឺគាត់បានអះអាងពីភិនភាគរបស់ Sea Eater នឹងដោយអ្នកស្រី Evelyn នឹងគាត់និយាយតែម្ដងដោយអ្នកនេសាទនៅឆ្នាំ1930ហ្នឹងគាត់បាននិយាយថាគាត់បានប្រទះឃើញសត្វមួយដ៏ធំមហិមាតែម្ដងតគ្នានៅក្នុងមហាសមុទ្រដែលវាអាចអណ្ដែតនៅលើផ្ទៃទឹកបានហើយហើយវាអាចជ្រមុជទៅក្នុងទឹកដ៏សែនជ្រៅផងដែរតគ្នាដែលបុរសអ្នកនេសាទហ្នឹងគាត់បាននិយាយថានៅតំបន់ដែលគាត់នេសាទហ្នឹងទឹកនៅកន្លែងតំបន់ហ្នឹងគឺអាចមានជម្រៅ35,000 feet តំបន់ហ្នឹងគឺជ្រៅហើយគាត់បាននិយាយទៀតថាសត្វដ៏ធំមហិមាហ្នឹងណាគឺអាចមានទំហំខ្លួនរហូតដល់21,000 feet ដែលតំបន់ដែលគាត់កំពុងតែនេសាទហ្នឹងតោះគ្នាគឺវាមានទឹកជម្រៅ35,000 feet ហើយគាត់ថាសត្វដែលគាត់អះអាងថាសត្វហ្នឹងគឺវាមាន21,000 feet ពីព្រោះគាត់បាននិយាយថាគាត់ឃើញពាក់កដាលខ្លួនរបស់វាអញ្ចឹងបានន័យថាគឺវាអាចធំជាងអ្វីដែលគាត់គិតហ្នឹងអានេះគាត់គ្រាន់តែប៉ាន់ស្មានហ្នឹងទេតើគ្នាដែលបន្ទាប់ពីឃើញហ្នឹងហើយគាត់បានអះអាងទៀតថាគឺគាត់បាន pray គឺគាត់បានលើកដៃបួងសួងសុំសុខសប្បាយដូចយើងអញ្ចឹងតើគ្នាពេលដែលយើងទៅតាមតំបន់ទន្លេសមុទ្រអីគឺយើងតែងសុំសុខសប្បាយអីហើយបុរសនេសាទម្នាក់ហ្នឹងគឺគាត់និយាយអញ្ចឹងដូចគ្នាថាគាត់សុំតែសុខទេមកដល់ផ្ទះវិញសុវត្ថិភាពអីអញ្ចឹងទៅវាដូចជានិយាយរួមទៅនៅពេលដែលយើងទៅដើរលេងឆ្ងាយឆ្ងាយអីអញ្ចឹងគឺវាប្រៀបបានដូចជាដូចនៅសមុទ្រអីអញ្ចឹងដូច Sea Eater អញ្ចឹងបើតាមខ្មែរខ្មែរយើងវាអាចដូចជាអ្នកតាសមុទ្រអីអញ្ចឹងវាលក្ខណៈអញ្ចឹងដល់គ្នាដូចពេលនៅខ្មែរយើងបើយើងទៅតាមតំបន់ព្រៃជ្រៅជ្រៅអីក៏យើងធ្វើការបួងសួងដូចគ្នាដែរតគ្នាពេលខ្លះលិចពោះអ្នកតាពោះអីចេញមកធំធំអីចឹងទៅអាហ្នឹងគឺដូចគ្នាហើយនៅសាសគេក៏គេមានអបិយជំនឿចឹងដែរនៅពេលដែលគេធ្វើដំណើរតាមសមុទ្រនេសាទឬក៏ដឹកទំនិញអីគឺគេតែងតែបួងសួងបែបហ្នឹងដូចគ្នាហើយបន្ទាប់ពីបុរសនេសាទហ្នឹងគាត់បួងសួងហើយ Sea Eater ហ្នឹងក៏វាបាត់ភ្លាមមួយរំពេចគាត់ដឹងថាវាទៅណាទេប៉ុន្តែបន្ទាប់ពីហ្នឹងហើយ2ថ្ងៃតគ្នាគឺមានព្យុះស៊ូណាមីកើតឡើង ដែលគេបាននិយាយថានៅជុំវិញមហាសមុទ្រឥណ្ឌាហ្នឹងគឺរងការខូចខាតខ្លាំងមែនតើបន្ទាប់ពីបុរសម្នាក់ហ្នឹងបានឃើញ Sea Eater ហ្នឹងហើយហើយកើតមានរឿងស៊ូណាមីហ្នឹងណាតោះគ្នាហើយនិយាយទៅយោងតាមឯកសារហ្នឹងគឺវាយូរហើយតាំងពីឆ្នាំ1930ហើយអញ្ចឹងវាមិនច្បាស់អី100%អ្នកទាំងគ្នាថាអូវាពិតជាច្បាស់អីចឹងមែនរហូតមកដល់សប្តាហ៍ថ្ងៃហ្នឹងក៏គេអត់តន់និយាយថាវាពិត100%ឬក៏យ៉ាងណាដែរតោះគ្នាមានតែថាយើងនាំគ្នាទៅទស្សនកិច្ចនៅតំបន់សមុទ្រជ្រៅជ្រៅនៅមហាសមុទ្រឥណ្ឌាអីទៅឃើញមកបានឃើញពិតផ្ទាល់នឹងភ្នែកអីចឹងណាតោះគ្នាអាហ្នឹងបានយើងជឿថាអូអាហ្នឹងវាមានមែនអីចឹងហើយអ្នកតោះគ្នាចាំស្ដាប់ណានេះគឺគេបានអះអាងថាជាសំឡេងរបស់វាដែលគេបានថតបាននៅក្រោមមហាសមុទ្រគឺគេអាចអះអាងបានថាជាវាអញ្ចឹងតោះគ្នាចាំស្ដាប់ខ្ញុំដាក់ឲ្យស្ដាប់ សលេងរបស់វាក៏ពិតជាគួរឲ្យខ្លាចមែនតើតោះគ្នាមិនដឹងថាសលេងពិតពិតឬក៏មិនទេដឹងតែស្ដាប់ទៅគួរឲ្យខ្លាចហើយ Sea Eater នឹងផងដែរតោះគ្នាគេបាននិយាយថាបើសិនជាវាមានជីវិតនៅរស់នៅដល់សប្តាហ៍ថ្ងៃនឹងមែនណាអ្វីដែលវាចូលចិត្តស៊ីជាអាហារគឺត្រីភ្លូកតោះគ្នាត្រីភ្លូកដែលខ្ញុំបាននិយាយនៅវីដេអូមុនមុនណោះតោះគ្នាត្រីដែលធំហើយគេថតសលេងវាបានដែរហ៎នឹងគឺវាស៊ីត្រីនឹងហើយនឹងវាស៊ីត្រីបាឡាញ់ធំធំOK អញ្ចឹងតោះគ្នារឿង Sea Eater ហ្នឹងដែលខ្ញុំបានស្រាវជ្រាវនឹងមកគឺវាមានតែប៉ុណ្្នឹងទេហើយ Sea Eater ហ្នឹងគឺវាអត់មានជាគេធ្វើជាឯកសារ AI អីច្រើនទេតោះគ្នាអញ្ចឹង background អាចនឹងឃើញដដែលដដែលអញ្ចឹងបើសិនជាអ្នកតោះគ្នាចង់ឲ្យខ្ញុំនិយាយពីរឿងផ្សិតចម្លែកអីទៀតអាច comment នៅក្រោមវីដេអូនឹងបាន OK ហើយសម្រាប់អ្នកនៅក្នុង YouTube សូមជួយ subscribe ហើយ share ឲ្យច្រើនច្រើនមកតោះគ្នាដើម្បីខ្ញុំមានកម្លាំងចិត្តនិយាយបន្តនិយាយទៅសប្បាយចិត្តមួយរយៈហ្នឹងគឺមាន fan នៅក្នុង YouTube ច្រើនច្រើនខ្លាំង OK ជួបគ្នាវីដេអូក្រោយ bye bye.